បាទបងប្អូនមកថ្ងៃទៀតហើយពីហាងកាត់សក់លីស្ដាយបាត់ដងទល់មុខនៅសាលាសកលជាតិល័យបញ្ញាសាសថ្ងៃនេះគឺយើងលើកយកឡុងសងបែបធម្មតាធម្មតាបងប្អូនបាទគឺយើងកាត់តាមតម្រងរបស់គាត់អញ្ចឹងណាបងប្អូនបាទហ្នឹងហើយតំបងគឺយើងឈូសលិចពីរបងប្អូនបាទកាត់ដល់ជើងទៅប្រចាំនៅហាងកាត់សក់លីស្ដាយបាត់ដងយើងបាទហ្នឹងហើយបងប្អូនបាទគឺការរៀនល្អណាស់គឺយើងត្រូវរៀនជាប្រចាំបងប្អូនបាទរៀនដូចជាការញ៉ាំបាយអញ្ចឹងណាបងប្អូនបាទហ្នឹងហើយ ចឹងទៅពឹបចំណេះយើងកានជាប្រចាំបងប្អូនបាទយើងឃើញថាអ្នកជោគជ័យលើពិភពលោកបាទគឺគេរៀនជាប្រចាំបងប្អូនបាទហើយយើងឃើញឃើញប្រជាជនគេបងប្អូនបាទគឺគេតាំងណាក៏គេមានសភើចប់ខ្លួនតាំងពីជីះឡានក្រុងដើរអាយុកាលគឺគេមានសភើពួកគេច្បាស់លាស់ណាស់បងប្អូនមុននឹងគេទៅទីណាមកណាគឺគេសិក្សាស្រៅជ្រាវឃើញបើគាត់មកលេងខ្មែរអ៊ីចឹងបងប្អូនឃើញគាត់មានសភើហើយមុននឹង គាត់មកគឺគាត់សិក្សាពីប្រទេសយើងអស់ហើយបងប្អូនបាទពីសន្តិសុខពីការរស់នៅពីរបៀបប្របអីចឹងហ្នឹងណាគាត់គាត់ប្រយ័ត្នណាស់ពួកគាត់ហ្នឹងហើយហើយមួយទៀតខ្ញុំចង់និយាយកន្លែងហ្នឹងដែរអឺសម្រាប់ពួកជនជាតិបងប្អូនបាទបពថាប្រเปៃនៃគេផ្សេងអត់ដូចយើងទេបាទទំលាស់របស់គេហ្នឹងហើយគឺ ដូចពួកយើងណាដែលគឺ CMAKE យើងភាពច្រើនយើងគិតថាដែលខ្ញុំឃើញផ្ទាល់មកឃើញប្រជាជនយើងមួយចំនួនគាត់គិតថាឲ្យតែពួកជនជាតិស្បែកសដើងសបោលុយបាទពួកគាត់ពិតជាស្រុកប្រទេសគាត់និតមានមែនប៉ុន្តែពួកគាត់គឺដែលខ្ញុំធ្លាប់សិក្សាខ្លះតាមសភៅបងប្អូនគឺធ្វើឲ្យវិញក៏មានការតបស្នងដែរបងប្អូនបាទសំបីតែជួបជុំមិត្តភក្តិឬក៏អ្នកស្គាល់សងសាគ្នាឯងក៏គឺគាត់ពេលគាត់ទៅហូបអីនៅហាងអញ្ចឹងបងប្អូនគឺគាត់ចាញ់លុយរៀងខ្លួន นឹងហើយហើយដូចប៉សយើងវិញណាបងប្អូនពួកយើងអត់ទេយើងអាចជួយចាញ់គ្នាឬក៏យើងប៉ាវឲ្យគ្នាអញ្ចឹងហ្នឹងណាហើយពួកគាត់វិញគាត់គិតថាពួកយើងមិនល្អធ្វើជា tomlop មិនល្អហើយគេប្រប័យនៃការរៀនសូត្ររបស់គេគឺគេអញ្ចឹងបងប្អូនហ្នឹងគេថាយើងមិនល្អហ្នឹងហើយអញ្ចឹងវាខកគ្នាផ្ទុយគ្នាហ្នឹងហើយយើងយើងគិតថាបើយើងចាញ់ឲ្យគ្នាយើងថាគាត់មានទឹកចិត្តល្អតែគាត់អត់ទេគាត់ថាយើងអត់ល្អហើយមួយទៀតខ្ញុំឃើញការញ៉ាំបាយវិញបងប្អូន គឺគាត oh, ់ញ៉ាំបាយគឺអស់ពិចារណាហ្មងមកគ្របក៏អត់ឲ្យសល់ដែរហើយគាត់គឺពួកគាត់ថាខ្មាយយើងពួកជីវជនយើងគឺគឺខ្ជិលខ្ជិលចឹងណាញ៉ាំសល់ញ៉ាំអីចឹងហ្នឹងមែនឃើញពួកគាត់ហ្នឹងហើយក៏ការសិក្សារបស់គេសាលារបស់គេប្រជាជនគេរៀនចឹងក៏មិនដឹងដែរខ្ញុំបាទហើយមួយទៀតគឺហ្នឹងហើយយើងនិយាយខាងដើមមិញតែប្រជាជនយើងថាអឺ បួចជាងជាស្បែកសនឹងគឺអ្នកមានហ្នឹងហើយហើយគឺកំសុំបងប្អូនបាទគឺគេអត់ចូចិត្តយើងទេហើយភាកច្រានខ្មាយយើងឃើញគាត់ចឹងភាកច្រានសុំគេតើយើងឃើញណាចឹងកុំត្រឡប់ចឹងអីបងប្អូនហ្នឹងហើយគឺយើងសុំគឺគេមើងងាយបន្តហើយគេអត់ឲ្យតម្លៃខ្មាយយើងទៀតហ្នឹងហើយហើយគេមានមែនតែគេគឺគេមិនឲ្យគេថាអត់ល្អគេអត់ពេញចិត្តទេប៉ុន្តែបើយើងធ្វើឲ្យໄວល្អដាក់គេគឺគេតបស្នងហ្មងហើយសំបីតែ បាទអពុកម្ដាយតែខ្ញុំធ្លាប់សិក្សាខ្លះអពុកម្ដាយគេសំបីតគេប្រើកូនគេហៅថាលៀងឡានលៀងម៉ូតូឬធ្វើអីកាច់ការងារផ្ទះគឺកូនគេគឺត្រូវតែឲ្យលុយគឺគេធ្វើអីក៏មានការតបស្នងដែរគឺការតបស្នងទៅវិញទៅមកហ្នឹងហើយហ្នឹងហើយចឹងក្រោយនឹងគឺចង់ប្រាប់បងប្អូនចឹងឲ្យយល់ឲ្យខ្ញុំនិយាយនេះវាមិនអស់ទេនៅច្រើនណាស់ចាំមើលខ្ញុំសិក្សាស្រាវជ្រាវក្នុងសភើនឹងមួយទៀតបាទខ្ញុំធ្លាប់អានតាំងតៃខ្ញុំផ្លិចដោយសារសភើនឹងខ្ញុំអានយូរដែរហើយ គឺចំណងជើងគេដាក់អាមេរិកជាស្រុកស្រុកឈួតអាមេរិកជាស្រុកឈួតបាទខ្ញុំអានយូរហើយហើយខ្ញុំលើកយកនេះក៏ខ្ញុំលើកយកចកចោះពីក្នុងសភើដែរខ្ញុំចាំការខ្លះចឹងណាបងប្អូនបានហ្នឹងហើយក្រាន់ដែរក្រាន់ចង់ក្រានរំលឹកឲ្យបងប្អូនបាទកម្ពុជាជាតិសាសគេមើងងាយជំនឿជាតិខ្មែរយើងដោយសារយើងអត់បានយល់ដឹងពីប្រពៃណីរបស់គេចឹងណាដោយសារយើងផ្ទុយសាឡះពីគេហ្នឹងហើយគឺបងប្អូនកុំសំពួកគាត់បាទហ្នឹងហើយជើងតៃយើងជួយយើងធ្វើអី ល្អដោះកាត់វិញអញ្ចឹងគាត់អាចនឹងឃើញគាត់ឲ្យយើងច្រើនដែលយើងមិនអាចស្មានដឹងគាត់ថាបានដែរបងប្អូនបាទហ្នឹងហើយ បងប្អូនថ្ងៃនេះយើងនិយាយច្រើនតិចក៏សូមអរគុណជ្រៃដល់បងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលជា fan fan ដែលតាមក្រុមត្រោវីដេអូរបស់ខ្ញុំហើយតែងតែចូលមើលទស្សនាបាទហើយបងប្អូនកុំភ្លេចជួយ share និង follow page មួយផងបាទអរគុណច្រើនបាទហើយយើងចូលការរៀនរបស់យើងទៀតបងប្អូនថ្ងៃនេះគឺកោក្លាប់ដៃបងអពើគឺគាត់កោស្អាតណាស់ហើយខ្ញុំក៏រៀនពីគាត់ដែរការកោនេះគឺខ្ញុំបានតិចតួចដែរបាទនឹងខ្ញុំព្យាយាមបន្តទៀតនឹងហើយបងប្អូនក៏រៀនជាមួយគ្នាទាំងអស់គ្នាតោះនឹងហើយនេះគឺគាត់ក្លាប់ស្អាតមែនតើបងប្អ លេងហើយក៏យើងត្រូវមានក្តីសម័យដែរបងប្អូនមកយើងចង់បើកហាងកាត់សក់បើយើងរៀនកាត់សក់គឺយើងចង់បើកហាងកាត់សក់ហើយតែយើងមានអីខ្លះបាទយើងត្រូវមានកលដៅជីវិតរបស់យើងច្បាស់លាស់ផងបាទហើយក៏ជាជិះលើខ្លួនឯងបាទហើយយើងត្រូវមានចំណេះចំណាច្បាស់លាស់បាទហើយក៏យើងត្រូវប្រកែខាងបច្ចេកវិទ្យាដែរណាបងប្អូនប្រុសសកុំសម័យនេះគឺគ្រាន់តែយើងខ្លាំងបច្ចេកវិទ្យាបានបងប្អូនស្គាល់បាទហើយខ្ញុំក៏មិនខ្លាំងអីដែរតែខ្ញុំជាយាមណាបងប្អូនហើយមួយទៀតក៏យើងត្រូវមានគុណធម៌បាទយើង ចេះប៉ាពីសង្គមហើយស្គាល់ពីសិលធរបាទគឺពួកកាត់សក់យើងតើមានសិលធរក្នុងខ្លួនដែរគឺយើងមានភាពស្មោះត្រង់ក្នុងការងារបាទហើយយើងចេះឲ្យតម្លៃចេះការក្នុងការតម្កល់ត្នងណាបងប្អូនបាទអញ្ចឹងបានតតិជនយើងកានក៏ឆ្លាញ់ពេញចិត្តបាទអញ្ចឹងវាមានប្រព័ន្ធច្រើនណាស់នឹងហើយរៀនដើរទៅរកក្តីសម័យរបស់យើងបាទមនុស្សយើងម្នាក់ម្នាក់គឺតែងតែមានក្តីសម័យនឹងការ ចង់មានចង់បានបាទគ្រប់គ្រប់គ្នាទាំងអស់ហ្នឹងបាទប៉ុន្តែបាទមានមនុស្សតិចណាស់ដែលអាចដារដោះក្តីសម័យរបស់ខ្លួនយើងបានហ្នឹងបងប្អូនបាទគឺគឺតើមានមូលហេតុអីបាទហ្នឹងហើយហេតុអ្វីបានជាពួកគេហ្នឹងមិនអាចដារដោះក្តីសម័យរបស់ពួកគេទៅបានបងប្អូនបាទមូលហេតុធ្វើឲ្យមនុស្សដែរមិនអាចសម្រាប់ក្តីសម័យបានហ្នឹងគឺដោយសារមនុស្សគ្មានការជឿជាក់លើខ្លួនឯងគ្មានក្តីសង្ឃឹមហ្នឹងហើយបាក់ទឹកចិត្តគ្មានសមត្ថភាពគ្រប់គ្រាន់នឹងខ្វះកម្រិតរបបធម៌អីជាដារណាបាទអញ្ចឹងដូចនេះហើយបាទ អ្វីបំពេញការកង្វះខ្វះខាតនឹងគឺត្រូវតែមានគោលដៅនៅក្នុងជីវិតនឹងខ្លួនឯងបានច្បាស់លាស់សិនបងប្អូនបាទត្រូវតែរៀនបន្តថែពីជំនាញហើយក៏ចំណេះដឹងនឹងឲ្យទូទៅបាទឲ្យបានច្រើនឡើងទៅអាចទៅរួចបងប្អូនបាទគោលដៅជីវិតណាគឺមនុស្សដែលគ្មានគោលដៅច្បាស់លាស់នៅក្នុងជីវិតទេបងប្អូនប្រៀបដូចជាចកដែររស់ជាតិនៅក្នុងទន្លេបាទមិនចេះឈប់ឈរនឹងឯងបាទនឹងវិលវល់តាមខ្សែទឹកហូរមិនខានទេបងប្អូនបាទនឹងឲ្យការរស់នៅ បាទសរុបតាមខ្សែទឹកវាត្រូវគេបញ្ជាទៅណាហ្នឹងហើយត្រូវហូរទៅណាក៏តាមតកែអញ្ចឹងបងប្អូនបាទមិនអាចប្រកាយបានទេហ្នឹងហើយនេះគឺជាជីវិតបាទរបស់ចតដែលអាចដែលដែលរស់នៅដោយសារតែជីវិតរបស់ អ្នកដតីនឹងឯងបាទជាអ្នកផ្ដល់ឲ្យខ្លួនគេនឹងបាទបើគេបញ្ជាវាគ្មានជម្រើសបាទនឹងប្រកែកបានទេមានតែរងចាំទទួលបញ្ជាពីគេតែប៉ុណ្ណោះបាទនឹងជាចំពោះមនុស្សដែលមានគោលដៅវិញបងប្អូនបាទគេរស់នៅតាមបែបឯករាជ្យបងប្អូនរស់នៅទី ខ្លួនទីពឹងខ្លួនបងប្អូនបាទសមត្ថភាពខ្លួនឯងនឹងមិនមិនទីពឹងប៉អ្នកដូចទីទេបាទដូច្នេះហើយអ្នកដូចទីគ្មានសິດនឹងធ្វើជាម្ចាស់លើជីវិតរបស់គេបានឡើយហ្នឹងហើយបាទហើយក៏គេគឺជាអ្នកដែលគ្រប់គ្រងលើជីវិតរបស់ខ្លួនគេដែរទាំងស្រុងផងដែរហ្នឹងហើយ ចំពោះកិច្ចការងារវិញគឺគេជាអ្នកកំណត់កាងារលើខ្លួនឯងហើយនឹងដើរតាមក្តីសម័យរបស់គេបានដោយឥតឥតមានអ្នកណាមកហាមឃាត់បានទេបាទអ្វីបើតើជីវិតរបស់គេអាចនឹងជួបនៅបញ្ហាខ្លះខ្លះប៉ុន្តែគេគេមានគោលដៅច្បាស់លាស់បាទហើយមិនយូរមិនឆាប់ទេគេនឹងសម្រេចបាននៅក្តីសម័យរបស់គេទៅតាមគោលដៅដែលបានព្រៀងຕົកនឹងឯងវាមិនដូចជាមនុស្សដែលគ្មានគោលដៅនិងក្តីសម័យជាមនុស្សបាទចាំតែគេបញ្ជា តែបំណោះហ្នឹងហើយបាទចំពោះអ្នកជោគជ័យបងប្អូនបាទចំពោះជោគជ័យបុគ្គលដែលគេជោគជ័យហ្នឹងគឺតែមានកោដដៅច្បាស់លាស់គឺត្រឹមត្រូវបាទគេមានមានខ្ពស់ជាងអ្នកដែរគ្មានកោដដៅនៅឆ្ងាយណាស់បងប្អូនបាទហ្នឹងហើយហើយនេះគឺការកោបងប្អូនបាទឥឡូវខ្ញុំអសស្រ័យផងដែរនិយាយរឿងច្រើនមកតិចហើយកែងនេះហ្នឹងហើយគឺបងពៅបងប្អូនបាទកោស្អាតមែនតែនបងប្អូនបាទហើយយើងជាងកាត់សក់ យើងត្រូវតែចេះកោបងប្អូនបាទបើយើងអត់ចេះកោវាមិនសមជាជាងកាត់សក់សោះហ្នឹងហើយមិនដឹងថាបងប្អូនគិតយ៉ាងណាទេគឺខ្ញុំគិតអញ្ចឹងមកព្រោះយើងជាងកាត់សក់ឲ្យគេផលិតឡាមដើម្បីកោសម្អាតចឹងពិភពលោកផលិតផលិតឡាមមកធ្វើអីបងប្អូនបាទបើយើងមិនកោចឹងគេផលិតឲ្យកោចឹងយើងត្រូវតែរៀនកោបងប្អូនបាទកុំឲ្យ យើងអត់មានទំនុកចិត្តលើខ្លួនឯងពេលយើងកាត់សក់ឲ្យភ្នៀវចឹងណាបងប្អូនហើយភាពច្រើនគឺមនុស្សចាស់គឺគាត់កោហ្មងកោមុខកោសក់វ័យកណ្តាលអីហ្នឹងបើថាស្ដីវគឺអត់សូវកោទេប៉ុន្តែ mode សម័យថ្មីនេះក៏ឃើញកោច្រើនដែរចឹងបងប្អូនគាត់តែចេះកោបងប្អូនមិនចេះយើងរៀនរៀនពីតិចតិចទៅយូរទៅយើងស្ទាត់ហើយបាទបងប្អូននេះហើយហើយគឺឡងសំកណ្តាលឡងសំមនុស្សធម្មតាវ័យកណ្តាលឥឡូវហើយហើយបងប្អូនជួយឃើញយ៉ាងណាដែរបងប្អូនកុំភ្លេច share follow page like subscribe បងប្អូន